រដ្ឋាភិបាលកម្ពុជាបានបន្តបញ្ជាក់ជាថ្មីពីការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់ទំនាក់ទំនងរវាងបណ្ដាប្រទេសមហាសមុទ្រឥណ្ឌានិងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានជាពិសេសពេលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយនេះជាការលើកឡើងរបស់លោកអ៊ុចបូរិតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជាពេលថ្លែងសន្ទរកថាសន្និសីទមហាសមុទ្រឥណ្ឌាលើកទី5នៅទីក្រុងអាបុយដាប៊ីប្រទេសអារ៉ាប់រួមនៅថ្ងៃទី4ទី5ខែធ្នូឆ្នាំ2021លោកបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំសូមបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តដ៏មុតមាំរបស់កម្ពុជាក្នុងការលើកកម្ពស់ទំនាក់ទំនងទៅវិញទៅមករវាងបណ្ដាប្រទេសមហាសមុទ្រឥណ្ឌានិងអាស៊ានជាពិសេសនៅពេលដែលកម្ពុជានឹងទទួលតួនាទីដ៏សំខាន់ជាប្រធានអាស៊ានចាប់ពីខែមករាឆ្នាំ2022ដើម្បីយើងទាំងអស់គ្នាអាចកសាងភាពសុខដុមរមនាសន្តិភាពចីរភាពនិងវិបុលភាពសម្រាប់តំបន់ទាំងមូលសន្និសីទមហាសមុទ្រឥណ្ឌាលើកទី5ត្រូវបានរៀបចំដោយរដ្ឋាភិបាលនៃប្រទេសអារ៉ាប់រួមនិងមូលនិធិឥណ្ឌាក្រោមប្រធានបទមហាសមុទ្រឥណ្ឌាអេកូឡូស៊ីនិងជំងឺរាតត្បាតដែលជាប្រធានបទសំស្របនិងត្រឹមត្រូវតាមកាលៈទេសៈនៅក្នុងប្រវត្តិសាស្ត្រនៅពេលដែលភពផែនដីកំពុងប្រយុទ្ធតស៊ូទប់ទល់នឹងជំងឺ COVID-19 និងសំណុំផលវិបាកដែលប៉ះពាល់ដល់សង្គមសេដ្ឋកិច្ចពាក់ព័ន្ធនឹងប្រធានបទខាងលើនេះដែរបើតាមលោកអ៊ុចបូរិតបានថ្លែងទៀតថាមហាសន្និបាតឥណ្ឌាគឺជាទីតាំងផ្លូវសមុទ្រសំខាន់ៗដែលតភ្ជាប់មជ្ឈមបូព៌ាអាហ្វ្រិកនិងអាស៊ីបូព៌ាជាមួយអឺរ៉ុបនិងអាមេរិកផ្លូវសមុទ្រសំខាន់ៗទាំងអស់នេះបានសម្រួលដល់ការធ្វើពាណិជ្ជកម្មតាមសមុទ្រនៅក្នុងតំបន់មហាសមុទ្រឥណ្ឌាຕົកប្រេងលើសពីពាក់កណ្ដាលនៃពិភពលោកនិងជាម្ចាស់កំពង់ផែចំនួន23ក្នុងចំណោមកំពង់ផែកុងតឺន័រកំពូលទាំង100នៅក្នុងពិភពលោកដោយវិបត្តិ COVID-19 ត្រូវបានគេរំពឹងថានឹងមានភាពធូរស្រាលក្នុងពេលដ៏ខ្លីខាងមុខនោះលោកអ៊ុចបូរិតបានថ្លែងជាទស្សនៈបន្ថែមថាការលើកកម្ពស់ប្រក្រតីភាពនៃលំហូរពាណិជ្ជកម្មធុរកិច្ចនិងការវិនិយោគស្របតាមការផ្លាស់ប្តូរពិភពលោកគឺជាកិច្ចការសំខាន់និងបន្ទាន់សម្ដៅស្ដារនឹងលើកកម្ពស់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅក្នុងតំបន់មហាសមុទ្រឥណ្ឌាពាណិជ្ជកម្មអន្តរជាតិគឺជាក្បាលម៉ាស៊ីនសំខាន់មួយសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចនិងបង្កើតការងារជូនប្រជាជនជាមួយនឹងនិន្នាការនៃផ្លាស់ប្តូរក្នុងពាណិជ្ជកម្មនិងខ្សែច្រវាក់ផ្គត់ផ្គង់សកលខ្ញុំយល់ឃើញថាតំបន់មហាសមុទ្រឥណ្ឌាត្រូវយកចិត្តទុកដាក់បន្ថែមទៀតចំពោះការគ្រប់គ្រងប្រព័ន្ធពាណិជ្ជកម្មពហុភាគីជាពិសេសការពង្រឹងបន្ថែមទៀតនៅសេរីភាវូបនីយកម្មពាណិជ្ជកម្មនេះបើតាមលោកអ៊ុចបូរិតលើសពីនេះការសម្របខ្លួនទៅនឹងភាពធម្មតាថ្មីនឹងជំរុញកាន់តែខ្លាំងដល់ការចាប់យកបច្ចេកវិទ្យា Digital សម្រាប់ការអភិវឌ្ឍឧស្សាហកម្មនិងការធ្វើឧស្សាហកម្មពាណិជ្ជកម្មសេដ្ឋកិច្ចអាស្រ័យហេតុនេះត្រូវតែធ្វើការរួមគ្នាដើម្បីជំរុញបដិវត្តឧស្សាហកម្មទី4ឲ្យដល់កម្រិតអតិបរមាដើម្បីបង្កើតសសរស្តម្ភកំណើនថ្មីមួយប្រកបដោយភាពធន់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ